កណាចង់អរគុណគុណម្ចាស់ដែលកណាតេតងទៅនេះមូលហេតុគឺកណាចង់ក្រាបថ្វាយបង្គំទូលប្រាប់អំពីផលដែលគុណម្ចាស់បានប្រាប់កណាឲ្យចូលផលចិត្តដល់គុណកាលពីដំបូងគឺកណានៅឆ្ងល់ថាផលចិត្តដែលគុណម្ចាស់ឲ្យចូលហ្នឹងផលចិត្តហ្នឹងបែបម៉េចទៅកណាមិនដឹងព្រោះស្ដាប់តាមវិទ្យុឬក៏ស្ដាប់ពេលលោកម្ចាស់ចាក់ផ្សាយឬក៏បាសិកាឬគុណម្ចាស់ផ្សេងៗដែលបានមាក់ហ្នឹងតែនិយាយថាចូលផុតទៅហើយមិនឃើញនៅសង្ខារហើយកណាអត់យល់កន្លែងហ្នឹងសោះគុណកណាអត់ស្គាល់ថាអ្វីជាផលគុណកណាជាបុគ្គលម្នាក់ដែលមិនចង់ឲ្យអ្នកណាបានដឹងនៅមាក់ព្រោះកណាបានពលត្រូវហើយគឺកណាជាក់ច្បាស់ថាបទុជនដែលមិនទាន់បានមាក់ច្បាស់ជាមានសេចក្តីសង្ស័យនៅក្នុងមាក់ហេតុដូច្នេះហើយកណាក៏គិតថាមិនគួរប្រាប់ដល់អ្នកដែលគាត់មិនទាន់បានពលត្រូវទេកុំឲ្យពួកគាត់មានសេចក្តីសង្ស័យហើយក៏កណាឃើញការជ្រះថ្លារបស់សប្បុរសដែលគាត់ជ្រះថ្លាហើយត្រេកអរនៅក្នុងការបានសម្រេចមគ្គផលអញ្ចឹងក៏កណាមានចិត្តគិតថាបើសិនជាអាត្មាអញបាននៅមគ្គ2អាត្មាអញនឹងប្រកាសនៅមគ្គ2នោះมันបិទដូចជាមគ្គ1មិនឲ្យអ្នកណាដឹងទេមិនលាក់ទេតែបើបានមគ្គ2ហើយអាត្មាអញនឹងប្រកាសដើម្បីជាប្រយោជន៍ដល់ជនច្រើនដើម្បីការត្រេកអរជ្រះថ្លាអនុមោទនាដើម្បីគេបានជ្រះថ្លានៅបុណ្យទាំងមនុស្សទាំងទេវតាអញ្ចឹងណាហើយក៏កណាបងអោនចិត្តចូលមគ្គ2តែបងអោនអត់ចូលសោះរវើរវាយខ្លាំងពេលនឹងហើយទៅបានឲ្យកណាមានកង្វល់ទៅជួបនៅអ្នកគ្រូព្រះនាគាឲ្យលោកជួយហើយក៏អ្នកគ្រូព្រះនាគានាំទៅជួបគុណម្ចាស់នេះកណានិយាយដំណើររឿងខ្លាចគុណម្ចាស់មិនចាំថាកណាជាអ្នកណាពេលដែលកណាបានទៅជួបអ្នកគ្រូហើយក៏អ្នកគ្រូបានទៅនាំកណាទៅជួបគុណម្ចាស់ហើយពេលដែលនាំទៅជួបគុណម្ចាស់ហ្នឹងក៏គុណម្ចាស់ឲ្យមើលនៅកាយ3ផ្នែកហើយក៏ឲ្យកណាហ្នឹងបង្អោនចិត្តចូលផលចិត្តពេលហ្នឹងកណាអត់យល់ទេគុណអត់យល់ថាផលចិត្តហ្នឹងយ៉ាងម៉េចទេតែកណាច្បាស់ខ្លួនឯងថាកណាគឺសម្រេចនៅមគ្គ1ហើយក៏កណាជាក់ច្បាស់ថាមិនចង់បង្អោនចូលនៅមគ្គ2ទៀតទេព្រោះមានហេតុផលគ្រប់គ្រាន់ដែលធ្វើឲ្យកណាលេងចង់បង្អោនចិត្តចូលមគ្គ2ហើយក៏ចិត្តនៅជាឧបេក្ខាប៉ុន្តែពេលដែលព្រឹកមិញដែលកណាត្រូវធ្វើដំណើរចេញមកនេះក៏អ្នកគ្រូចង់ឲ្យកណាចេញមកដោយអស់មន្ទិលអស់នឹងសេចក្តីសង្ស័យតែកណាបានប្រាប់អ្នកគ្រូអនាគាថាកណាអស់មន្ទិលហើយកណាក៏ជាក់ច្បាស់នៅមគ្គ1អញ្ចឹងអ្នកគ្រូថាចង់ឲ្យទៅជួបលោកគ្រូដើម្បីឲ្យជាក់ច្បាស់បានចូលមគ្គ2ឬក៏មគ្គ3អញ្ចឹងណាព្រោះឃើញបនិស្ស័យកណាថាល្អបើបងអោនចិត្តចូលមគ្គ2មគ្គ3គឺថាល្អបានទៅរលូនតែកណាក៏បានប្រាប់មូលហេតុថាបានចូលផលយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងកណាសូមខមាទោសដែលរៀបរាប់វិញឆ្ងាយបន្តិចដោយសារដំណើររឿងលោកគ្រូម្ចាស់ឲ្យកណាចម្រើនហ្នឹងកណាមិនយល់ថាផលហ្នឹងយ៉ាងម៉េចទេតែគ្រាន់តែច្បាស់ថាកណាម្សិលមិញគឺនៅជាសុខពេញមួយថ្ងៃកណានៅជាសុខហើយក៏នៅជាមួយនឹងឧបេក្ខាចិត្តសូម្បីតែគណៈចិត្តដែលកណាដើរចង្ក្រមឬគណៈចិត្តដែលកណាកំពុងអង្គុយភ្នែនលាសណ្ដូកបត់ជើងឬក៏និយាយគឺនៅជាសុខអញ្ចឹងពេលហើយកណាប្រាប់អ្នកគ្រូអញ្ចឹងក៏អ្នកគ្រូថាអូរឿងនេះគឺច្បាស់ហើយគឺបងបាសិកានៅជាសុខពេញមួយថ្ងៃបានអញ្ចឹងមិនមែនជារឿងធម្មតាទេអញ្ចឹងត្រូវទៅជួបលោកគ្រូដើម្បីបង្អោនបានចូលមគ្គ2អញ្ចឹងណាគ្រូក៏ប្រាប់ឲ្យកណាប្រៀបធៀបឧទាហរណ៍ដូចជាអ្នកមានឡានជិះដឹងថាឡានហ្នឹងត្រូវបើកទៅមុខបានហើយប៉ុន្តែមិនដឹងថាបើកយ៉ាងម៉េចត្រូវឈប់យ៉ាងម៉េចមានឡានហើយតែមិនចេះបើកអញ្ចឹងអ្នកគ្រូក៏ប្រាប់ឲ្យកណានឹងរៀនចូលផលចិត្តហើយកំណត់ទៅព្រោះអារម្មណ៍ដែលជាសុខស្ងប់នឹងហើយជាផលចិត្តអញ្ចឹងឲ្យរៀនចេះបើកចេះកំណត់ខ្លួនឯងថា
សូមអាត្មាអញតាំងនៅក្នុងផលិតចិត្ត5នាទី10នាទី15នាទីឬកន្លះម៉ោងឬ1ម៉ោងហើយរៀនកំណត់វាឲ្យបានបង្អោនចិត្តសូមឲ្យផលិតចិត្តកាត់ឡើងដល់អាត្មាអញ10នាទីគុណម្ចាស់ហើយគ្រាន់តែបង្អោនចិត្តតែប៉ុណ្្នឹងកាលណាមិនបាច់ដាក់ភ្នែនទេគ្រាន់បង្អោនចិត្តហើយផលិតចិត្តនឹងកាត់ឡើងតែម្ដងគុណម្ចាស់សពសុខស្ងប់មែនទែនថាសុខស្ងប់រស់អ្វីប្រៀបមិនបានប៉ុន្តែត្រឹមតែ10នាទីហើយក៏ចិត្តនឹងឲ្យយើងមកធម្មតាវិញបើកភ្នែកមកធម្មតាសូមឲ្យផលចិត្តនេះតាំងនៅ10នាទីទៀតវាក៏តាំងនៅបាន10នាទីទៀតគុណម្ចាស់បន្តមកចរហូតចឹងទៅចង់ផ្ដល់ព័ត៌មានឲ្យអ្នកគ្រូដឹងថាកណាចេះកំណត់ហើយឡានដែលអ្នកគ្រូប្រាប់ឲ្យកណាចេះបើកឥឡូវកណាចេះបើកហើយចឹងទៅក៏បានចិត្តនឹងនៅជាពេខាប៉ុន្តែចង់ជម្រាបគុណម្ចាស់ថាចិត្តនឹងវាចេះតែទាញចូលផលចិត្តរហូតគុណម្ចាស់វាចង់តែឲ្យចិត្តនឹងនៅជាសុខស្ងប់នៅក្នុងផលចិត្តអញ្ចឹងណាអញ្ចឹងគុណម្ចាស់ឲ្យអវាទកណាខ្លះតើកណាគួរធ្វើបែបម៉េចទៅគុណនេះសូមឲ្យគុណម្ចាស់ជួយឲ្យជាយោបល់តើកណាគួរធ្វើបែបម៉េចបើចិត្តនឹងវាចេះតែបង្អោនចូលទៅរកផលចិត្តរហូតអញ្ចឹងណាគុណអូសាធុនេះបនចាស់របស់ញោមបានដែលញោមប៉ុនប៉ងមកអស់ច្រើនសង្ខេបចិត្តមកហើយដែលញោមប្រាថ្នាជួបធននឹងប៉ុន្តែដល់ញោមជាប់ដោយចំណងគឺបុតជាប់ដោយចំណងគឺវត្ថុកាមទើបញោមមិនសូវមានឆន្ទៈដើម្បីប្រាថ្នាចូលតែក៏ពិតពីតេតៈមកញោមប្រាថ្នាយូរហើយចម្រើនហើយបើសិនញោមចាប់ដើមកំណត់ដឹងឧបេក្ខាជាមួយនឹងសង្ខារធរទៀតខ្ញុំអាចចូលមេទី2ក្នុងពេលកំពុងអត់សក់ឲ្យគេនឹងឯងខ្ញុំអាចចូលមេទី2បានយ៉ាងងាយឧបេក្ខានឹងចិត្តឧបេក្ខាដែលញោមកំណត់ជាមួយសង្ខារធរហ្នឹងមកដឹងញោមញោមអត់បានដឹងអំពីគុណរបស់ព្រះនិព្វានលើកទី2ញោមបែរហាក់បីដូចជាខ្លាចគុណរបស់ព្រះនិព្វានណាព្រះបីដូចជាសត្វកំប្រងមានអគ្គមហេសីបរិជាមួយព្រះអង្គពីអតីតកាលជាអគ្គមហេសីស្ដេចស្អាតណានេះនឹងគឺមានសម្ផស្សស្អាតល្អនេះនឹងតែងតែផាត់លាបតុបតែងរាងកាយដោយគ្រឿងអលង្ការក្អូបស្អាតស្អាងដុសខាត់នៅគ្រឿងអលង្ការមានកញ្ចក់ដៃចកជើងដើម្បីជាទីពេញចិត្តសពតិរបស់ស្ដេចដើម្បីឲ្យស្ដេចនឹងសពតិពេញចិត្តពេលនេះនឹងបរិជាស្រឡាញ់ស្រឡាញ់មែនទែនប៉ុន្តែនេះនឹងមិនដឹងអកុសលកម្មអ្វីត្រូវអស់អាយុពេលនេះនឹងត្រូវអស់អាយុទៅក៏ស្លាប់ទៅជាកើតទៅជាកំប្រងអាចគោហើយនឹងបានកើតទៅជាកំប្រងអាចគោហើយក៏បានស្វាមីនៅក្នុងអាចគោនោះហើយជួនកាលជាសម័យកាលនោះបរិជាមិនទាន់បានដុតសាកសពនាងទេព្រោះតែសេចក្តីស្រឡាញ់នៃអគ្គមហេសីខ្លាំងក៏ដាក់ក្នុងទូកញ្ចក់ឲ្យអបដោយផ្កាគ្រឿងក្អូបហើយរក្សាសាកសពហ្នឹងមិនឲ្យស្អុយតែងតែសម្លឹងមើលឲ្យយំមកលះឡៃដោយសេចក្តីស្រឡាញ់ដោយស្នេហាក្នុងអគ្គមហេសីដេកអត់លេងបាយលេងទឹកនឹកឡៃភរិយាពេកអគ្គមហេសីពេកទៅព្រួយចិត្តបាក់ចិត្តមើលឲ្យយំទឹកភ្នែកស្លឹងមើលឲ្យយំសាកសពអត់តាន់បូជារិសាទុកពេលដល់រួចតែនេះនឹងបានបដិសន្ធិទៅជាសត្វដេរឆានហើយនៅក្នុងអាចគោឯណោះហើយក្នុងអាចគោនោះមានកំប្រងមួយទៀតសត្វកំប្រងអាចគោមួយទៀតហ្នឹងជាកំប្រងឈ្មោលហើយក៏បានទៅជាស្វាមីរបស់នេះនៅទីនោះសម័យកាលនោះឯងដែលពពុទ្ធិសត្វបរមគ្រូនៃយើងព្រះអង្គធ្លាប់កើតទៅជាតបោះព្រះអង្គមានឫទ្ធិអាចធ្វើឲ្យសត្វដែលឆានចេះនិយាយបានណាដល់អភិនិហារបស់តបោះហើយតបោះពោធិសត្វបានពិចារណាឃើញបរិជាបុគ្គលដែលធ្លាក់នៅក្នុងអន្លង់នៃកាមនៃក្តីស្រឡាញ់ការជាប់ជំពាក់ទៅដោយរូបហើយក៏រកបាយដើម្បីជួយដូច្នេះហើយបរិជាក៏បានតបោះនោះក៏បានមកឈានរបស់បរិជាដើម្បីប្រាថ្នាសង្គ្រោះបរិជាមានរឿងរ៉ាវតកតោកនេះច្រើនជាមួយអ្នកថែសាសួនហើយអ្នកថែសាសួននោះក៏នាំរឿងដល់បរិជាក៏បានមកជួបតបោះហើយតបោះក៏បានប្រាប់បរិជានៃការបដិសន្ធិរបស់អគ្គមហេសីរបស់បរិជាតបោះបានប្រើរិទ្ធឲ្យសត្វកំប្រងញីហ្នឹងចេញមកហើយមកជាមួយគ្នានឹងកំប្រងឈ្មោះដែលជាប្តីថ្មីរបស់នាងហើយទៅពេលដល់រួចទៅតបោះបានសួរកំប្រងនឹងថាណែនាងកំប្រងញីតើនាងពីមុនគឺជានរណានាងនឹងបានប្រាប់ថាពីមុនខ្ញុំគឺជាអ
แกมาให้ใส่เปบาทปริจีชมนี่ในการเป็นมนุษย์ตาเนียงสลายสามไม้เต้ก็ถ้าสลายปริจีสลายนะให้จอดเหล่านี้ตาเนียงสลายปริจีเต้ตาอเต้ขยมสลายปริจีเต้บุกขยมเคยปริจีให้ขยมจังแต่โยกบัดมาก่อปงก่อปริจีโยเชมอดไปได้ผู้โดยสารเนียงมีสลายสนาหาสลายจมูกนึกกระโปรงชโมลกลายขนองพอเป็นนั่งไปได้เนียงนึกเจ็ดยังไปอัดโกเมาคือมีสักกระโปรงชโมลมวยที่เจ็ดมอตามไปกล่าวโดยเฉพาะดาวสลายสลายจมูกได้ทำไมระบอนเนียงเติมเนียงมันพัฒนาดำใบอ้อยประเดี๋ยวทำไมนั่งขอจัดตะโปให้เนียงก็ในใจจมูกตะบอทาขยมมันสลายปฏิเจติเต้ขยมจังแต่โยกบัดโยกบัดอาก่อปุ่มปงก่อปฏิเจโยเชี่ยมออกประเดี๋ยวในใจโปรการสลายประเดี๋ยวขังกร้อยคือบ่มผลิตปฏิเจได้ประเดี๋ยวจ้ะนี่ยังมาจังปฏิเจสัตว์โลกได้มันตอนเฉลี่ยนักลงเพลเป็นเปลี่ยนมันได้บางเคยอันซองบอกเป็นเปลี่ยนก็ตายแต่เป็นจัดวัตถุกรรมได้กอดเมียนให้ก็กระทาพีบสนกสกระบอกปูจิงกอดนั่งดูจิมันสำคัญนะปูให้กอดทาสำคัญน้ำพอดคือกอดนสกลงปัจจุบันก็กอดชื่อจิมเรซาสกปัจจุบันนั่งบ้านคือบ้านนะปูปลุกกอดกำปงทัดนักลงการเป็นจัดนักปัจจุบันโดยกำปงนี้นั่งกอดเป็นจัดมันประเดี๋ยวปัจจุบันให้กอดมันบ้านกระทาสมบัติปริเชียที่จะได้สกเลื่อมปีกำปงชโมนักลงไอโก้นั่งกอดบ้านกระดอแล้วปูจะกอดเตยตราตรำแต่ขนมไอโก้จะมวยหนึ่งประเดี๋ยวทำไมเราบอกกอดแต่ปนังปูตายธรรมจิตปัดสมบัติมโนนี่คือดองดอมาโปสมบัติซอยของโกนี่คือการถนอมโดยปริจิตสบัตินี่คือนี่นักรุนนักสกอย่างสู้อะไรบุคคลในจอนกราวก็ได้ประทุจนได้เป็นตอนบานเจริญบุคคลก็ได้ประทุจนคลาก่อนมันพัฒนาเป็นนักปีในสาก่อนบานเคยสกระบอกเป็นนักปีนะโปให้มวยเตี้ยอะไรบุคคลคลาก่อนบานเจสาวตาบันให้ก่อนก็ออกจากตำสาวตาบันก็กระทับเป็นนักกรุบกรอนแต่ก่อนตอนบานขึ้นคนพิเศษระบบสักติกิมีจิตสลายสกเลยลบได้ก็รุนเนยจมวยนังทอนังก็จูบเรื่องอบาแต่ก่อนมันอบาก็จูบเรื่องกระดาวก็หายแต่ก่อนมันกระดาวก็หายก็จูบเรื่องรุนทดแต่ก่อนมันรุนทดกำลังในสักติกิมีอะไรบุคคลเมติปีขังเลิศพิเศษนะโปปัญไตใบจะโยมมันพัฒนาในจิตพิบมันเฉลี่ยระบโยมปัญไตธรรมะก็มาเห็นบางคำเอาวิโยมจะบุคคลในจอนตีบตุโยมมันบานโยนผิวกระปุกระบทอกระปุกโดยจีสักกำปรงกอดเนื้อจอนตีบกอดมันบานโยนผิวกระปุกระบปริจีอย่างนั้นมั้ยโยมเนื้อเติมแต่จีสาวตาบานโยมตอนบานโยนผิวกระปุกระบสักติกิมีเยโปแต่กระปิดคนสมบัติต่างอ่อนนั้นโยมพัฒนาอยู่ให้ปัญไตไอโยมจอบเติมแต่สมบัติในเป็นขังกล่าวมะโปทำไมนั่งตลอดมันใหญ่ถึงพอสมาบัติเป็นการพอสมาบัติเป็นนี่วิมินสกกำลังนั่งบัสันจิโยมมันจังอ้อยพอระบบเป็นปีนึงรำคาญโยมเตโยมอาตั้งจัตตาธรรมะนั่งมันจะปราในปัสนาเตให้ก็มันทันนงจัดอุเปขาโดยปัสนาได้โยมตั้งจัดบริโภคกามตั้งจัตตามันควาตั้งจัดจังเตอร์นั่งทอนั่งนักเตะจตุเป็นหายโปวินังเราขนงพิบสมัยจมูกโกนบ่โยมจมูกประเดี๋ยวบ่โยมสมัยใต้บ่โยมหอดเนยมาลองมาก้าโยมนังดึกเป็นปีนหายโปปรุยังเจริญบุคคลแล้วโปจังโยมบ่โยมหอดเนยนับปีจัดพลื้ยังเนยปีเดย์ปลายจีมองปีโยมได้เลยหลวงโดยสร้างกำลังพอนังเวียนตอนทราบโปรโยมบานเรียนจอบในที่นี้เอาเป็นเปิดทั้งไงโดยเฉพาะโยมอาตทานมองปีมองใบยบตทานทาสมให้พอเลยจัดตั้งเนื้อมวยเมาโปมวยเมาตกนงเอริยาบอดแต่งประใบนามวยได้โยมมันตอนได้หลวงโปได้โยมในช่างยังปีประเดี๋ยวโปไปได้ในจมูกประเดี๋ยวโยมก็มาตทานโจไอโปนองไปประเดี๋ยวนั่งก็จมหลายจัดโปหรือการในจมูกโกนนั่งก็ดาวไอโปโดยเฉพาะให้โยมกูแต่ตทานโจพอนั่งไปได้ยบไปได้โกนได้ลุ่หรือก็ไปไปได้ลุ่หรือก็ในช่างยังปีประเดี๋ยวตีนามวยต้องยมตทานโจหามาหน่อยกอดโจเลยจังโปให้โยมตทานสมัยพอจัดตั้งเราเมาไงจังเตอไปได้โยมตทานบ้านพอจัดตั้งเราเมาเฮ้ยสายลางติดโยมก็เผยจังเรื่อยๆเตอแต่เบอร์ปัญญาเราบอกโยมบริโภคเฮ้ยโยมเอาแต่เนื้อสารนกนูจัดเอาเปค้ากำหนดดังสังขาทอจิวเปค้าโยมตัดดังเจริญบุคคลแบบปียังประกอบให้นกเตียนนังโปอะไรนี้เพียจานคืออารมณ์กันนะเวียจังแต่บางอันโจพลจัดทำดองคุณจ้าให้กันนะบางอันจัดโจพลจัดดับในตีเตอปัญหาไปโจบางอันดับในตีนั่งไปนั่งลือสำเร็จจงเป็นได้เก่งใหญ่ท่าเก็บหยาบองกอดกัดใจกัดให้ปุกอดกระส่วนนวมให้ก็เม้นพิ้วได้กันนะเธอสอยกอดอดสอยลิบสอยกอดนั่ง
គាត់ក៏សួរកណាថាល្មមដល់ពេលនៅហើយកណាដឹងច្បាស់ខ្លួនឯងកណាអត់មើលនីតិទេកណាដឹងច្បាស់ខ្លួនឯងថាអត់តន់គ្រប់ទេនៅមិនតិចទៀតប៉ុន្តែបើពេលហ្នឹងកណាអត់បើកភ្នែកគឺគាត់នឹងមានមន្ទិលជាមួយកណាអញ្ចឹងទៅកណាក៏ដាក់ចិត្តថាអញ្ចឹងផលចិត្តនេះនឹងដាច់ត្រឹមនេះសិនចោះចាំលើកពេលក្រោយទៀតហើយកណាក៏បើកភ្នែកមកប៉ុន្តែពេលនោះគឺចិត្តមិនបានតាំងនៅជាឧបេក្ខាទេគ្រាន់តែថារៀងមានដូចមិនសូវជាសនុកក្នុងខ្លួនត្រង់ថាដូចមានធាតុដៃជោធាតុហ្នឹងវារៀងកម្រើកខ្លាំងវាមិននៅជាសនុកអញ្ចឹងណាហើយកណាក៏បានបង្អោនចិត្តថាពេលនេះមិនសមគួរដល់ការបង្អោនចិត្តចូលផលចិត្តទេអាត្មាអញនឹងបង្អោនចូលនៅពេលក្រោយចឹងទៅក៏បានចិត្តនឹងនៅជាពេខាប៉ុន្តែចង់ជម្រាបគុណម្ចាស់ថាចិត្តនឹងវាចេះតែទាញចូលផលចិត្តរហូតគុណម្ចាស់វាចង់តែឲ្យចិត្តនឹងនៅជាសុខស្ងប់នៅក្នុងផលចិត្តអញ្ចឹងណាអញ្ចឹងគុណម្ចាស់ឲ្យអវាទកណាខ្លះតើកណាគួរធ្វើបែបម៉េចទៅគុណចម្រើនពោពេលដែលញោមបានឮសំឡេងថាបងគាត់កាត់អីចេះឬក៏ញោមឮសំឡេងខ្សោយរបស់អ្នកមកឧទ្សរហ្នឹងពេលហ្នឹងញោមចេញអំពីពិណពានហើយនឹងញោមមកចេញអំពីផលចិត្តផលរបស់ពិណពានញោមត្រឡប់មកក្នុងសង្ខារវិញហើយពោចម្រើនពោហើយពេលដែលញោមមានសភាពលំបាកជាមួយនឹងទេជោធាតុនឹងអត់ស្រួលនឹងបានន័យថាដោយសារញោមចេញដោយបង្ខំពោពេលចឹងទៅធ្វើឲ្យសង្ខាររបស់ញោមនឹងអត់ស្រួលកាត់ឡើងស្ងាត់អំពីប្តីអំពីកូននេះចឹងពោញោមចាំចូលពេលហ្នឹងវិញពោអញ្ចឹងនៅក្នុងនេះសូមឲ្យគុណម្ចាស់ជួយឲ្យជាយោបល់តើកណាគួរធ្វើបែបម៉េចបើចិត្តនឹងវាចេះតែបង្អោនចូលទៅរកផលចិត្តរហូតអញ្ចឹងណាគុណគឺចិត្តនឹងវាទាញទៅរកផលចិត្តខ្លាំងអញ្ចឹងណាគុណតាំងចិត្តឲ្យញោមរវល់នៅក្នុងការងារពោតាំងចិត្តនៅក្នុងពេលខាយរវល់ក្នុងការងារទៅពោដោយញោមប្រាថ្នាតែការងារក្នុងវត្ថុកាមដោយញោមមិនបានប្រាថ្នាអារម្មណ៍ព្រះនិព្វានខ្ញុំដាក់ដកចិត្តឆ្ងាយពីព្រះនិព្វានទៅនឹងញោមមិនអាចចូលទេពោថ្ងៃណាមួយញោមនៅណាយញោមហត់នៅអំពីការងារញោមប្រាថ្នាញោមនឹងមានឆន្ទៈដើម្បីចូលបែបទី2ពេលហ្នឹងពេលដែលញោមនៅហត់ក្នុងវត្ថុកាមពោការខ្វល់ខ្វាយហត់នៅពេលហ្នឹងញោមគាត់រំកល់ចិត្តឲ្យឧបេក្ខាកំណត់ការកើតនឹងការលុតរបស់សង្ខារធរទៅញោមនឹងចូលព្រះនិព្វាននឹងលើកទី2ក្នុងប្រទេសនឹងបាននឹងជាសក្តិគិមីហើយពោបើញោមសង្ស័យយ៉ាងណាញោមឲ្យទៅតងថ្មបានគ្រប់ពេលពោសាធុពុកគ្រូចាំជួយញោមជួយឡងញោមរហូតដល់ញោមបានដល់សម្រាប់មគ្គទី3ពោណាតែញោមមិនអាចចូលមគ្គទី4បានទេពោបើញោមចូលញោមនឹងលុតសង្ខារហើយ